ញ៉ានឹងថតដបូលបតាឡរបូលបតាថតអូបអូបបអាចាមែនយ៉ាងនេះឡើងថតដល់ដំបូលប្រទេសហ្នឹងទៅមុខណាណាបើណានេះងាយដល់ហ្នឹងនោះក្រមទីនោះទីនោះអូណាំហ៊ានតាក់ដាក់អូហ៊ានតាក់តាក់គីនោះមកហ៊ានបាក់ដាយចុះហ่าចុះហ่าប៉ាសង់អត់បានដល់ពីហ្នឹងឡានអីវិញបាត់លួនចុះហ่าចុះហ่าលៀងមួយលៀងមួយចុះហ่าអាយ៉ាចុះចុះ